ស្មោះញ៉ាំបាយបងប្អូនតាគ្នាអើយញ៉ាំម៉ងបាយឯងម៉ងបាយទៅបានបាយថៃធំសិលមជួយយួនព្រោះថាអត់មានដាក់ចានទូដាក់ចានគឺថាច្បល់ចូលគ្នាហ្មងគឺថាស៊ុបមិនខាន់ច្បល់គឺថាស៊ុបបាយចូលជាមួយសិលមទៅនឹងលឿនញ៉ាំតែឯងតែឯងហ៎ដល់ពេលចឹងទៅធ្វើចឹងទៅលឿននេះមិនទេហល់ហល់បងបាយអាយលវលពេលបងប្អូនអើយមកញ៉ាំដំណការយ៉ាដំណការនេះអីខ្លះទេខ្ញុំមកបាយឯងទៅបានបាយខ្ញុំចង់ចានហើយបងប្អូនបងគ្នាអើយចានហើយសូមមកជួយមិត្តភាពចានហើយចានហើយតងឯងអូខ្ញុំគោះពងមួនដាក់ហ្នឹងខ្ញុំគោះពងមួនដាក់ចឹងទៅត្រៃខ្ញុំអត់បានអើនេះទេត្រៃខ្ញុំអត់បានជៀននេះសរត្រៃចឹងហ្មងខ្ញុំអត់បានជៀនអត់បានអីទេបងប្អូនអើយតែចឹងហ្មងទៅជួមមិត្តភាពបងជីបងអីហើយបើតែប៉ុន្តែវានៅពុះតិចតិចអីចឹងណានឹងតែប៉ុណ្ញឹមបាត់ភ្លើងហីតំណងហីបើតំណងឲ្យមេដៃមួយមកតំណងឲ្យមេដៃមេជើងមួយមក